រាបសួរពុកម៉ែបងប្អូនទាំងអស់ជាទីគោរពជាទីស្រឡាញ់បាទខ្ញុំនិយាយឃ្លីបមួយបញ្ហារឿងប៉ូលីសសាក់5ម្នាក់ជក់ថ្នាំញៀនបាទជក់ថ្នាំញៀនអឺគេហៅថាបរិយអេឡិចត្រូនិកណាបាទសមត្ថកិច្ចកំពុងតែដុតដៃដុតជើងបង្ក្រាបគ្រឿងញៀនអាបរិយអេឡិចត្រូនិកហ្នឹងមិនអោយក្មេងសិស្សសាលាឬក៏មិនអោយអឺជាប្រវត្តិជក់បាទថ្នាំញៀនហ្នឹងទេបាទ ចុះហេតុអ្វីបានជាមន្ត្រីសាក់5ម្នាក់នេះមកជក់ថ្នាំញៀនតាមអាបរិយអារិទ្ធនិចបាទហើយជក់នៅមុខបលីគ្នាគេហ្នឹងជក់ធ្វើធម្មតាណាអាអាអាងគេបលីគ្នាគេហ្នឹងគេគេចាប់ទេបាទគេចាប់ទេអញ្ចឹងនំពោដល់ក្រសួងមហាផ្ទៃមេត្តាដកក្បាលអាបលីសាក់5ហ្នឹងចេញទៅហើយអឺចាប់វាដាក់គុកទៅវាជក់ថ្នាំញៀនបាទវាជក់ថ្នាំញៀនណាព្រោះថារាជរដ្ឋាភិបាលបានប្រកាសហើយ រឿងអាបរិយអេឡិចត្រូនិកហ្នឹងគឺជាថ្នាំញៀនណាបណ្ដាលឲ្យយ៉ាងម៉េចខ្លះប៉ះពាល់ដល់ខួរក្បាលប៉ះពាល់ដល់សួតដល់អីខ្លះអញ្ចឹងអឺមេតាដកក្បាលអាបលិសហ្នឹងចេញទៅហើយចាប់វាដាក់គុកទៅអាបលិសជួថ្នាំញៀននោះកុំទុកវាសោះ។